ជំរាបសួរលោកគ្រូអ្នកគ្រូសាស្ត្រានុសិស្សទាំងអស់ជាទីរាប់អានបាទខ្ញុំឈ្មោះតាន់សុជាតិជាគ្រូបង្រៀនមុខវិជ្ជារូបវិជាមកពីវិទ្យាល័យបាកានបាទស្រុកបាកានខេត្តពោធិសាត់ថ្ងៃនេះខ្ញុំមានប្រតិបត្តិមួយបាទណ៎សម្រាប់យកមកបង្ហាញលោកគ្រូអ្នកគ្រូនិងបងប្អូនសាស្ត្រានុសិស្សទាំងអស់បាទដែលនិយាយអំពីការផលិតត្រង់ស្វ៉ុម៉ាទ័រណ៎ដែលចំណុចត្រង់ស្វ៉ុម៉ាទ័រនេះគឺស្ថិតនៅក្នុងបាទមេរៀនរូបវិជាធ្នាក់ទី12ចំពូកទី3បាទមេរៀនទី4គឺសៀកខ្វីចរន្តឆ្លាស់ នេះគឺចរន្តឆ្លាស់បាទអញ្ចឹងគោបំណងបាទដែលខ្ញុំលើកយកប្រធានបတ်នេះមកបង្ហាញលោកគ្រូអ្នកគ្រូនិងសិស្សសា30ទាំងអស់គឺអឺខ្ញុំចង់ឲ្យសិស្សសា30ទាំងអស់គឺបានស្កောច្បាស់អំពីបង្គុំនៃត្រង់ស៊ូម៉ូទ័របាទទី2ចង់ឲ្យសិស្សសា30ទាំងអស់ចេះផល្លិតត្រង់ស៊ូបានត្រឹមត្រូវតាមរយៈបាទវីដេអូដែលខ្ញុំបង្ហាញនេះបាទហើយមួយទៀតគឺចង់មិនដោះស្មារតីដល់ក្រុមគួយសិស្សសាសិស្សប្អូនៗទាំងអស់ បាទរៀនផលិតឧបករណ៍បំលែងតង់ឆុងផ្សេងផ្សេងបាទដើម្បីប្រើប្រាស់នៅក្នុងជាភាពរស់នៅរបស់យើងណាបាទមុននឹងធ្វើការផលិតតង់ឆុងនេះគឺលោកគ្រូសោមរំលឹកមេរៀនរបស់យើងបន្តិចសិនណាបាទក្នុងនោះខ្ញុំមានពីរសំណួរសំណួរទី1ចង់សួរតើបងប្អូនថាដូចម្ដេចដែរហៅថាចរន្តឆ្លាស់បាទអញ្ចឹងខ្ញុំមកស្គាល់ដូចហើយថាចរន្តឆ្លាស់ជាចរន្តដែលបដូរទិសដៅ បាទ2ដងក្នុង1ខួបណា2ដងក្នុង1ខួបបាទសំណួរទី2តើកន្សោមកម្លាំងអគ្គិសនីចរន្តឆ្ល anyway ាស់របស់យ totally ើងណាម right? ានសមីការដូចមួយនេះបាទ uh យើងបានរៀនទៅហើយគឺកន្សោមកម្លាំងអគ្គិសនីចលករឆ្លាស់ស្ន ույ សនេះរបស់យើងមានកន្សោមអឺតូចស្មើនឹងអឺអឹម sin អូមេកា t បងប្អូនមានចាំទេបាទដែលលំអង្គរបស់យើងគឺស្មើនឹង n b a អូមេកា បាទអឹមគឺជាកម្លាំងអាកិសនីចលករបាទអតិបរមាណ៎បាទអញ្ចឹងបងប្អូនដឹងហើយណ៎សប្តាហ៍ថ្ងៃនេះអឺប្រទេសកម្ពុជាយើងគឺប្រើតង់ខ្មង់ឆ្លាស់ណ៎បាទដែលមានតម្លាយប្រសិទ្ធ 220V ណ៎ 220V អញ្ចឹងនៅក្នុងឧបករណ៍អេឡិកត្រូនិកបាទតើគេអាចធ្វើដោយមិនដាច់ដើម្បី បានតង់ឆុងពី 220V ឧទាហរណ៍ថាទៅតង់ឆុងតូច 15V ចុះអញ្ចឹងជាការពិតណាដើម្បីបាទបំលែងតង់ឆុងឆ្លាស់របស់យើងពី 220V ទៅប្រាប្រាច់បេចខាតគឺយើងត្រូវតែប្រាក់ឧបករណ៍ម្យ៉ាងឈ្មោះថាត្រង់សួម៉ូទ័រណាត្រង់សួម៉ូទ័របាទបាទអញ្ចឹងមុននឹងផលិតត្រង់សួរបស់យើងលោកគ្រូសូមបង្ហាញសំប្រយ័ត្នដែលត្រូវប្រើបន្តិចសិនអញ្ចឹងសំប្រយ័ត្នដោយបងប្អូនឃើញនៅលើតុកនេះណាបាទមានអីខ្លះ អញ្ចឹងបាទទី1គឺខ្សែចំឡងបាទខ្សែចំឡងនេះបាទបើសិនជាតង់ចុងយើងធំយើងត្រូវប្រើខ្សែតូចបើតង់ចុងយើងតូចយើងត្រូវប្រើខ្សែធំបន្តិចណាបាទវាឲ្យប្រើលើចំនួនស្ពីនិងអាំងតង់ស្តេដែលបងប្អូនចង់បានបាទទី2គឺតាក់តង់ខ្សែភ្លើងណាខ្សែភ្លើងមាននិគៀបបាទលោកគ្រូបានតតនិគៀបរួចហើយណាបាទទី3បាទគឺម៉ាស៊ីនកិតលេខបាទម៉ាស៊ីនកិតលេខនេះបាទមួយទៀតគឺ បាទស្នូលត្រង់ស្វោះរបស់យើងត្រូវប្រើបន្ទះដែករៀងអក្សរអ៊ីណាបាទនិងរៀងអក្សរអាយបាទជាបន្ទះដែកស្ដើងស្ដើងណាបាទរៀងអក្សរអ៊ីនិងអក្សរអាយបាទហើយបន្តមកទៀតគឺបាទនេះជាស្នូលជួររបស់ត្រង់ស្វោះមូតូរបស់យើងបាទយើងប្រើសម្រាប់រុំលឿហ្នឹងឬរុំខ្សែចម្លងលឿហ្នឹងបាទជាស្នូលជួរបាទហើយបន្តមកទៀតគឺអឺស្កុតបាទស្កុតកណ្ដាស់ស្កុតខ្សែភ្លើងណា បាទហើយយើងត្រូវប្រើខ្សែភ្លើងបាទយើងត្រូវប្រើកុងតាក់ដើម្បីភ្ជាប់ចរន្តបាទហើយយើងត្រូវប្រើមុលទីម៉ែតដើម្បីវាស់តង់ជុងបាទពេលយើងពិសោធន៍បាទហើយយើងត្រូវប្រើប្រភពចរន្តឆ្លាស់បាទនេះគឺជាចរន្តរបស់យើងតែសូមបញ្ជាក់បងប្អូនបន្តិចសិនថាលោកគ្រូអាចធ្វើការពិសោធន៍ដោយបំលែងតង់ជុង 220V មកទេព្រោះខ្លាចបងប្អូនយកទៅអនុវត្តបាទអាចមានការឆក់អគ្គិសនី អញ្ចឹងលោកគ្រូអឺគ្រាន់តែបំលែងតង់ឆុងឆ្លាស់ដែរប៉ុន្តែ 12V ដែលប្រើត្រង់ស្វមួយទៀតជំនួយដើម្បីបាន 12V ណាបាទមូលរបស់លោកគ្រូគឺតង់ឆុងឆ្លាស់តែ 12V ទេអាចប្រើអា 220V ទេបាទព្រោះយើងដោតចូលដល់អាចនឹងឆក់ចរន្តគិសនីបាទបំតំទៀតគឺគ្រាន់ត្រៃណាគ្រាន់ត្រៃបាទណាហើយនឹងបិចបាទបន្ទាត់ណាបាទហើយចុងក្រោយគឺសัญลักษณ์កា ណេះសលក្ខកិច្ចការរបស់លោកគ្រូបាទបាទដើម្បីស្រង់ទិន្នន័យរបស់យើងបាទមានតារាងជាដើមណេះបាទអញ្ចឹងសម្ភារៈលោកគ្រូបានរៀបរាប់ឲ្យហើយបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគឺយើងចាប់ដើមណេះបាទផលិតត្រង់ស្វជាមួយលោកគ្រូដូចតែទៅបាទក្នុងការផលិតត្រង់ស្វនេះសំខាន់បំផុតគឺរឿងចំនួនស្ពីណេះចំនួនស្ពីតើលោកគ្រូត្រូវរំចំនួនស្ពីខាងរបស់តាមប្រមាណស្ពី ហ <laughs> <a đem fundamentals dragging> ើយលោក <cuss> គ្រូត្រូវរុំចំនួនស្ពឺខាររបុំមាត់ជុំប៉ុន្មានស្ពឺបាទឥឡូវលោកគ្រូចောင်းផលិតត្រង់ស្វមួយបាទដែលត្រង់ស្វនោះមានរបុំមាត់ជុំចំនួន2បាទរបុំមាត់ជុំទី1គឺមានតង់ចុងចេញ3វល់ចំណែករបុំមាត់ជុំទី2មានតង់ចុងចេញដល់ទៅ6វល់ហើយតង់ចុងចូលរបស់យើងលោកគ្រូយក12វល់បាទ12វល់ដើម្បីកុំឲ្យមានគូថ្នាក់ណាបើមានគូថ្នាក់បាទអញ្ចឹង ដ pues ើម្បីគណនារកចំនួនស្ពឺបាទវាជារឿងសំខាន់បំផុតក្នុងការផលិតត្រង់ស្វទី1ណាបងប្អូនទាំងអស់ត្រូវរកផ្ទៃស្ណូលនេះបាទផ្ទៃរៀនចាត់ចែងកាយអញ្ចឹងរកបណ្ដាលរកតឹងដោយប្រើបន្ទាត់វោះវោះរកបណ្ដាលតឹងបាទហើយយើងគុណបណ្ដាលគុណតឹងយើងឃើញផ្ទៃស្ណូលបាទចំណុចទី2គឺបងប្អូនទាំងអស់ត្រូវរកណាចំនួនស្ពឺក្នុងវិលមានន័យថា n លើ v n លើ v បាទជំនឿទី3ណាពេលដែលរកចំនួនស្ពីក្នុងមួយវល់ហើយណាបាទដែលគេតាងដោយអក្សរ TPV បាទមកពាក្យថា turn per volt ណាមានចំនួនស្ពីក្នុងមួយវល់ដែលមានលំដាប់ស្មើនឹង n/v បាទបន្ទាប់ពីរកចំនួនស្ពីក្នុងមួយវល់ឃើញហើយតើបងប្អូនទាំងអស់អាចកើតករណីចំនួនស្ពីក្នុងរបំកថាមនិងចំនួនស្ពីក្នុងរបំមួយជុំបាទនៅពេលដែលយើងករណីចំនួនស្ពីក្នុងរបំកថាមនិងរបំមួយជុំគឺហើយ ពេលនោះយើងអាចចាប់ផ្ដើមរុំបូប៊ីនបាទបង្កើតជាត្រង់ស្វោយើងហើយណាពេលរុំរួចហើយគឺយើងចាប់ដាក់ស្នូលវាបាទដាក់ស្នូលរួចហើយយើងអឺវាស់ថាតើយើងរុំទៅបានតង់ចុងប៉ុន្មានខ្លះហើយកាត់ចូលក្នុងតារាងរបស់យើងណាតារាងរបស់យើងបាទតោះ បាទឥឡូវតើយើងបានអស់ហើយចំនួនស្ពីតទាំងរបុំបាត់ថំនិងចំនួនស្ពីតទាំងរបុំជុំបាទឥឡូវនេះយើងចាប់ផ្ដើមទៅផលិតត្រង់ឈ្មោះរបស់យើងតែម្ដងបាទតោះសំដានដល់គ្នាណាបាទចំណុច4បាទ យកស្ណូលមកណាហើយមុននឹងរុំបងប្អូនទាំងអស់គ្នាត្រូវយកស្កុតกระដាសនេះបាទរុំលើស្ណូលមកជុំអីទៅដើម្បីកុំឲ្យវារអិលណាកុំឲ្យរអិលអញ្ចឹងស្កុតលោកគ្រូមានហើយបាទយើងរុំការពារវារអិលហ្នឹងស្ណូលស្ណូលជាប់ណាបាទរុំពីបញ្ជុំក៏បានដែរអត់បញ្ហាទេហើយសូមជម្រាប បងប្អូនផងដែរថាបងប្អូនចង់រុំណាបាទកុំភ្លេចថាកណាយើងរុំស្ពียបានមួយជាន់យើងបិទស្គុតម្ដងណាដើម្បីអឺឲ្យវាមានលក្ខណៈ स्मूथ មានថាវាមានលក្ខណៈអឺស្មើគ្នា ជារបងមជ្ឈុំរបស់យើងគឺបាទមាន2 3V និង 6V អញ្ចឹង 3V គឺយើងរុំ25ជុំបាទហើយដល់ពេល 6V យើងត្រូវរុំបន្តទៀតឲ្យបាន50ជុំបាទដោយប្រើខ្សែតែមួយទេគឺมันកាត់ខ្សែទៅពីទេបាទអញ្ចឹងដោយសារតង់ចុងវាបាទទូចដែរអញ្ចឹងខ្ញុំប្រើអាចប្រើខ្សែធំបន្តិចដើម្បីបានអាំងតង់ស្ទេរៀងធំគឺខ្សែលេខបាទ70 ប uh, ាទតែកាត់ចិត្តវា0.72មីលីម៉ែត្រណាបាទនេះខ្សែចំឡងរបស់យើងបាទបាទយើងធ្វើខ្សែឲ្យវាបាទកុំឲ្យវាគងកោងបែកណាបាទអញ្ចឹងចាប់ដើមរុំរបស់បឋម បាទសូមជម្រាបបងប្អូនផងដែរថាការរុំនេះគឺត្រូវប្រុងប្រយ័តយើងរុំតាមទឹះដាវតែមួយគុតណាតែមួយគុតអញ្ចឹងមុនដបងយើងត្រូវដាក់ចុងខ្សែឲ្យលៀនចេញបន្តិចសិនបាទដើម្បីធ្វើជាគោលរបស់វាបាទហើយអឺខ្សែនេះដាក់ឲ្យវែងតិចក៏បានដែរចាំកាត់ចោលតាមក្រោយណាចាំកាត់ចោលតាមក្រោយបាទអញ្ចឹងបន្តដាក់ហើយខ្ញុំបាត់វាបន្តិចបាទបាត់វាបន្តិចបាទដើម្បីកបឲ្យវាទឹះនេះកបឲ្យវាទឹះណា ហើយយើងចាប់ដាក់រុំបាទចាំល្គគរុំបាទយើងរុំយ៉ាងម៉េចក៏ដែរគឺត្រូវរុំឲ្យស្អាតណ៎ឲ្យជាប់ជាប់គ្នាបាទហើយក្នុងបច្ចេកទេសគេរុំដៃទេដោយសារអានេះវាតូចអញ្ចឹងខ្ញុំរុំដៃតែម្ដងទៅក្នុងបច្ចេកទេសគេរុំម៉ាស៊ីនណ៎មានម៉ាស៊ីនសម្រាប់រុំឬក៏ម៉ូទ័រសម្រាប់រុំណ៎បាទ យ៉ាងរំដៃក៏បានដែរព្រោះត្រង់ស្វយឹងតូចបាទឥឡូវខ្ញុំបានមួយជុំហើយខ្ញុំថាបងខាងនេះមកនេះតើបងណាមកថ្មីបាទឥឡូវយើងបានអឺបងណា តែខ្ញុំថាតិចទេបើថាខាងនេះបាទឥឡូវលោកគ្រូរុំបាន2ជុំបាទបងប្អូនទាំងអស់គ្នារុំជាបន្តបន្ទាប់2ជុំ3ជុំរហូតដល់25ជុំចាំយើងឈប់ម្ដងបាទរុំហើយរុំឲ្យស្មើស្មើគ្នាឲ្យនៅគៀកគៀកគ្នាបាទណ៎ហើយកុំភ្លេចថា ណ៎យើងរុំឲ្យបាន25ជុំនៅពេលបាន25ជុំហើយឧទោសថាទីនេះ25ជុំចោះពេលនោះចាំបងប្អូនបងប្អូនទាំងអស់បាត់ខ្សែទី2ណ៎បាត់ខ្សែទី2បញ្ចេញកតុយខ្សែទៅក្រៅសិនអញ្ចឹងមានថាបើសិនជាបាន25ជុំមានន័យថាយើងបានចាប់របុំមជ្ឈុំទី1ណ៎របុំមជ្ឈុំទី1អញ្ចឹងបាត់ខ្សែទី2ចេញក្រៅហើយបន្តកតុយខ្សែនោះរុំបន្តទៀតណ៎រុំបន្តទៀតបាទឥឡូវលោកគ្រូអត់ត្រឹមទេបាទគ្រូក៏ប៉ះចាំមុនបាទចុះឥឡូវនេះលោកគ្រូបានរុំច អឺ50ជុំរុយរាល់អញ្ចឹងលោកគូបច្ច័កដល់ទៀតម៉េចយើងចាប់ដើមវិញពីនេះចាប់ដើមហើយយើងរុំវាចំនួន25ជុំយើងបានរបស់មជ្ឈុំទី1ពេលនោះបងអូនបတ်ខ្សែទី2ណែបတ်ខ្សែទី2បាទហើយបច្ចិញក្រៅមួយបាទជាគោលនៃតង់ចុង3វល់ណែគោលតង់ចុង3វល់ហើយបងអូនរុំបន្តទៀតណែបាទចុងខ្សែដែលយើងកាច់ចេញមិនអញចុងខ្សែហ្នឹងយើងត្រូវរុំបន្តទៀតតាមទីដៅដូចមុន រមលោតបានមជុំទី2ថែម25ជុំទៀតចិត្តលោកគ្រូរបស់នេះគឺថែម25ជុំទៀតហើយវាស្មើសរុបទាំងអស់វាស្មើនឹង50ជុំបាទហើយលោកគ្រូកាត់វាចេញណាលោកគ្រូកាត់ចេញហើយណាបាទបាទកុំអោយវាទៅហើយយើងបាទបတ်ខ្សែហ្នឹងណាបတ်ខ្សែហ្នឹងបាទជារបុំមជុំទី2 6វល់ណា6វល់ឥឡូវដើម្បីចំណាំយើងរុញរាល់ហើយរបុំមជុំរបស់យើងគឺរុញរាល់ហើយណាបងបងទាំងអស់គ្នា ប er ាទណាតបិជាចណាំបាទលោកគ្រូយកស្កុតខ្មៅបាត់នេះជាចណាំថាគោលគឺគោល0របស់យើងដើមដំងបផតបាទដំងបផតបាទនេះដំងបផតរបស់យើងនេះ0អានេះ 3V ដល់នេះគឺ 6V នេះ 6V បាទបន្ទាប់ពីយើងរុំរួចហើយបងប្អូនអរគ្នាយកស្កុតមកបាត់ បាទដើម្បីកុំឲ្យអឺស្ពាយរបស់យើងរលាចាញ់ពីគ្នាណាបាទចឹងអាចប្រើស្កុតស ਾਇ ភ្លើងខ្លះណាបាទនឹងប្រើស្កុតបាទស្កុតกระดาษថែមទៀតក៏បានដែរណាបាទនេះបងប្អូនឃើញហើយបាទឥឡូវនេះលោកគ្រូប្រើស្កុតกระดาษដើម្បីបិទបញ្ចប់បាទ អ uh, ឺស្ពីនៃរបងមជុ <coughs> <coughs> ははំបាទពុទ្ធបរិស័ទអាចរុំស្កុតនៅឲ្យច្រើនក៏បានដែរមិនបញ្ហាទេណាធ្វើម៉េចឲ្យវាស្មาร์តដើម្បីរុំមជុំរបងបឋមពីលើនឹងមួយជាន់ទៀតបាទសុំបញ្ជាក់ណារបងបឋមគឺយើងអត់មានរុំពីណាឆ្ងាយទេគឺរុំនៅលើនឹងថែមមួយជាន់ទៀតបាទចំនួនបាទ100ជុំណា100ជុំ បាទចឹងលោកគូថៃមួយទៀតមកទៅ បាទអញ្ចឹងនេះគឺយើងរួចរាល់ណាបំមជ្ឈុំទី1 3វល់ឡៃនេះ25ជុំហើយរុំបន្តទៀតដាល់ឡៃនេះគឺ50ជុំគឺស្មើនឹង6វល់ឥឡូវយើងចាប់បាទការរុំនៃរបំមជ្ឈុំឥឡូវបាទយើងចាប់ដើមរុំរបំបឋមពីលើនឹងមួយជាន់ទៀតចំនួន100ជុំណាអញ្ចឹងយើងយកខ្សែដែលបាទក៏ចិត្តតូចជាងហ្នឹងបន្តិចព្រោះបាទតង់ឈងរបស់វា12វល់យើងធំបន្តិច បាទអញ្ចឹងខ្ញុំយកខ្សែតូចទៅចោះបាទចំពោះអង្គការចែកខ្សែគឺបងប្អូនបាទអាស្រ័យលើបងប្អូនទាំងអស់គ្នាដែលចង់បានបាទណ៎អង្គតង់ស្តេរចេញឬជូលតែថ្ងៃនេះលោកគូបង្ហាញតង់ចុងទេណាតង់ចុងទេអញ្ចឹងគុំភ្លេចថាពេលរុំរបស់បាថំគឺរុំទិសដៅដូចមុនអញ្ចឹងមិនយើងរុំបែបនេះខ្លိုင်းនេះជាជាខ្លိုင်းដើមហើយយើងរុំតាមទិសដៅដូចនីតិតការបាទអញ្ចឹង របស់មកថាំយើងរុំដដែលតែយើងដាក់ចុងខ្សែនៅខាងខាងនេះម្ដងនេះខាងនេះម្ដងបាទអញ្ចឹងយើងបញ្ចេញចុងខ្សែតិចមកណាបាទហើយបတ်វាចូលតិចទៅបាទដើម្បីបាទឲ្យវាតាក់ដើម្បីយើងងាយស្រួលអញ្ចឹងយើងរុំទៅណាបាទគឺរុំដល់នេះមិនគឺខាងនេះណានៅទៅខាងនេះណាបាទអញ្ចឹងយើងរុំទៅខាងដដែលបាទរុំទៅខាងដដែល ណែរូបបើស្មារស្មារដូចមិនអញ្ចឹងណែបើតើទោះយើងរុំណាក៏បានស្មារល្អដែរគាត់ថាអាចយោជ িকা បានណាអាចយោជ িকা បានបងប្អូនរុំប្រតព្រៀងកាន់តែស្មារកាន់តែល្អចឹងយើងបានមកជុំហើយបាទតតមកបានពីជុំបាទជិតបានពីជុំហើយបាទបានពីជុំ បាទ២ជុ <gitu> ំហ <gegangen> okay. ើយ៣ជុំជាបន្តបន្តណាជាបន្តបន្តបាទយើងរុំហើយរួញស្មားស្មားគ្នាណាអូខេបាទ4ជុំបាទបាន5ជុំ បាទចាំបពុទ្ធទាំងអស់ឡើយលោកគ្រូរុំបានចំនួន100ជុំគ្រប់គ្រាន់ហើយហើយលោកគ្រូបានបិទស្គតដើម្បីកុំឲ្យវារលីណាបាទកុំឲ្យវារលីនេះកតុយខ្សែចង់ចង់មកខាងទៀតដែលយើងរុំឲ្យមកនេះគឺលោកគ្រូដាក់បាទកាត់វាហើយលោកគ្រូដាក់នៅខាងបាទមួយចំងទៀតនេះហើយគឺជារបុំបាទបាក់ថមរបស់យើងណារបុំបាក់ថមរបស់យើងបាទរបុំបាក់ថមនេះគឺយើងប្រើសម្រាប់ភ្ជាប់តំណប្រភពភ្ជាប់តំណប្រភពបាទឥឡូវ បន្ទាប់ពីចប់អានឹងហើយលោកគ្រូបិទស្គុតថែមទៀតណាស្គុតថែមទៀតបាទបាទស្គុតក្តារបិទពីលើបាទអញ្ចឹងលោកគ្រូសូមកាត់តិចសិនព្រោះអីវាធំជាងតិចណាធំជាងតិចបាទអញ្ចឹងចុងកោនេះអាចបិទក្រាស់ក៏បានដែរมันបញ្ហាទេណាมันបញ្ហាទេបិទឲ្យស្អាត បាទហើយចាប់យើងដាក់ស្នូលបាទបូនបတ်ចឹងមកអឺມັນចាប់បាច់តែស្គុតក្តារទេស្គុតនេះក៏បានដែរអត់បတ်ទៅជាប់ណាបတ်ទៅជាប់ល្អគឺបូនបတ်ចាស់มันបញ្ហាទេណាបាទมันបញ្ហាទេ ប <líu> um, ាទអញ្ចឹងនេះត្រង់ស្វោយើងទាំងລະបងបឋមទាំងបងមជុំគឺយើងបានរុំរយរហើយហើយនេះជាគោលដែលយើងរុំមុនគេនៃខ្ញុំបិទស្គុតខ្មៅនេះបន្ទាប់មកនេះ 3V អានេះគឺ 6V នេះជាគោលរបងមជុំហើយនេះជាគោលរបងបឋមបាទរបងបឋមអញ្ចឹងបាទអឺគោលទាំងពីរនេះយើងត្រូវភ្ជាប់ទៅនឹងអឺភ្លើងរបស់យើងប្រភពរបស់យើងណាហើយនេះគឺយើងបាទច្រកចិញ្ចនេះគឺយើង នឹងវាស់តាំងសងវាឃើញប្រមាណនៅពេលដែលយើងបាទបកកាត់ត្រង់ស្គន់នេះរួចរាល់ណាតែបាទកុំភ្លេចនៅពេលដែលភ្ជាប់ណាកុំភ្លេចបងប្អូនទាំងអស់យកក Trai កោសអ៊ីស្លង់ចេញសិនណាកោសអ៊ីស្លង់ចេញសិនបើអញ្ចឹងទេយើងចាប់ដងកាប់ទៅវាអត់ប៉ះអ៊ីប៉ះស្នូលវាទេព្រោះខ្សែភ្លើងរបស់យើងគឺមានបាទលៀបវាក់នេះគឺអ៊ីស្លង់នឹងឯងណាគ្រប់កោទាំងអស់គឺ បាទពតបុរទាំងអស់គឺត្រូវកុសបាទមុននឹងចាប់ទៅប្រភពឬក៏ចាប់បាទទៅនឹងមុលទីម៉ែតដើម្បីវាណាបាទឥឡូវយើងកុសចំសែររួចហើយណាសម្រាប់ភ្ជាប់ទៅនឹងប្រភពហើយនឹងសម្រាប់វាតង់ចុងបាទដល់ពេលយើងត្រូវបាទដាក់សណូលរបស់ត្រង់សួររបស់យើងអញ្ចឹងក្នុងការប្រើសណូលត្រង់សួរនេះ គឺបាទយើងប្រើបន្ទះដែកណាបន្ទះដែកជាចម្រៀកចម្រៀករៀងអក្សរអ៊ីនិងអក្សរអាយនេះបាទដាក់ចូលឲ្យណែនហើយបន្តពីណែនហើយបងប្អូនយកស្រោបវានេះស្រោបពីក្រៅទេណាស្រោបពីក្រៅទេណាបាទអញ្ចឹងយើងដាក់ចូលទៅអញ្ចឹងតបងបងប្អូនទាំងអស់គ្នាបាទដាក់ស្នូលអក្សរអ៊ីមុននេះអក្សរអ៊ីមុនអញ្ចឹងដាក់ម្ដងមួយសញ្ញាមួយសញ្ញា បាទມັນមិនដាក់តែមកខាងទេអញ្ចឹងនេះបាទមកត្រឡက်បន្តមកបាទអត់ដាក់ម្ដងទាំងអស់ទេបងប្អូនណាដាក់ម្ដងមួយសន្លឹកមួយសន្លឹកបាទពេលដាក់ម្ដងមួយសន្លឹកមួយសន្លឹកគឺបងប្អូននឹងឃើញនៅចន្លោះបាទនៅចន្លោះអក្សរអាយដាក់អក្សរអាយចូលទៅអញ្ចឹងដាក់ខាងនេះមួយទៀតបាទហើយយើងដាក់បន្តបន្តនេះបន្តបន្តបាទឆ្វេងស្ដាំឆ្វេងស្ដាំណាបងប្អូនណា

បាទពូស្នូលហ្នឹងត្រូវនឹងដែកទាំងអស់ហ្នឹងតែម្ដងអញ្ចឹងបងប្អូនទាំងអស់គឺត្រូវដាក់អអតែម្ដងបាទអញ្ចឹងពេលដាក់អក្សរអឺចាប់តើបងប្អូនទាំងអស់ដាក់អក្សរអាយចូលហើយអក្សរអាយនេះគឺមានតួនាទីដាក់នៅកន្លែងចន្លោះនេះចន្លោះដែលវាត្រួតដូចគ្នាមិននេះណាបាទនេះចន្លោះនេះអញ្ចឹងបងដាក់ចន្លោះហ្នឹងទៅហើយបងដាំវាឲ្យណែនចូលនេះឲ្យដាក់អអអាហ្នឹងតែម្ដងពេលដាក់អអហើយចាំបងប្អូនយកស្រោមវាយកមកបាទត្របពីលើណាត្របពីលើបាទអញ្ចឹងយើង ដាក់បន្តទៀតទៅណាដាក់បន្តទៀតបាទបាទឥឡូវនេះយើងបានដាក់ស្នូដែករួចអស់ហើយឥឡូវយើងចាប់ដើមយកស្រោបណាលូហหัสស្រោបវាបាទលូហหัสនេះបងប្អូនចង់បិទ logo បិទឈ្មោះក៏បានដែរដូចខ្ញុំនេះដាក់ logo ឈ្មោះអបរំចឹងទៅហើយខ្ញុំដាក់និយុកដ្ឋានបច្ចេកវិទ្យាព័ត៌មានទៅហ្នឹងសាច់យើងទេណា style យើងទេហើយយើងសោក visual នេះសោក visual បាទ ព្រោះវាជាកំរောពីក្រៅដើម្បីកុំឲ្យលោហៈដែករបស់យើងហ្នឹងវាច្រឡាត់ញាយណាបាទបាទអញ្ចឹងយើងបានឲ្យត្រង់សួររបស់យើងណាបាទត្រង់សួររបស់យើងតែត្រង់សួរនេះបាទគោលជុលគឺបាទ 12V ហើយគោលចិញ្ចគឺ03និងបាទ06មេតាដល់នេះត្រឹមនេះគឺ 3V ត្រឹមនេះគឺ 6V បាទ អញ្ចឹងបន្ទាប់ពីយើងអឺសម្រេចបានត្រង់សួររបស់ជើងហើយណាឥឡូវនេះយើងចាប់ដើមសាក់នេះសាក់បាទចាប់តែបិសាក់បាទយើងយកដង្កៀបមកបាទដង្កៀបបាទខ្ញុំដាក់ពោរកាហោមចុះទៅពិភពរបស់យើងបាទពិភពយើងមានដង្កៀបហើយណា បាទអញ្ចឹងយើងចាប់ខ្នាក៏បានដែរມັນបញ្ហាទេណ៎ມັນបញ្ហាទេនេះជាប្រភពរបស់យើងបាទខ្ញុំមិនទន់ដោតភ្លើងទេហើយហើយបងៗដោតភ្លើងគឺត្រូវប្រយ័ត្នប្រយែងណាព្រោះអគ្គិសនីយើងមើលឃើញទេបាទនេះគឺគោជោយើងដាក់2បុលណាបាទហើយគោចេញរបស់យើងគឺប៉ានិនេះគឺប៉ានិបាទអញ្ចឹងអឺខ្ញុំចាប់ដង្គៀបដែរចុះបាទដើម្បីស្រួលវា net roll wash បាទអញ្ចឹងយើងកកអ៊ីស្លង់រួចហើយមិញបងប្អូនណាបាទកកអ៊ីស្លង់រួចហើយចានេះគឺបាទគោសូនរបស់យើងបាទអានេះគឺគោល3វ៉ុលរបស់យើងណាគោល3វ៉ុលរបស់យើងណាបាទអញ្ចឹងបើសិនខ្ញុំ wash ពីនេះគឺឃើញ3វ៉ុលហើយ wash នេះឃើញប្រមាណបាទឃើញតម្លាយប្រមាណយើងកាត់ចូលតារាងយើងប៉ណ្ណឹងណាកាត់ចូលតារាងយើងប៉ណ្ណឹងតោះឥឡូវខ្ញុំចាប់ដើមដាត់ភ្លើង បាទអញ្ចឹងភ្លើងយើងចូលត្រង់ស្វោតូចនេះហើយហើយបញ្ចេញត្រង់ស្វោតូចមក 12V បាទណាអញ្ចឹងយើងប្រើ multimeter ដើម្បីវាស់បាទអញ្ចឹងប្រព័ន្ធរបស់អស់ completh ថាយើងវាស់ចរន្តឆ្លាស់មិនមែនចរន្តជាប់ទេដូច្នេះយើងកាច់រោចរន្តឆ្លាស់អញ្ចឹងដោយសារតង់ខ្ញុំយើងតូចតូចយើងខ្ញុំកាច់ត្រឹម 200V បានហើយណានេះចរន្តឆ្លាស់មិនមែនចរន្តជាប់ទេណាបាទកាច់ចលិតរោបាទចរន្តឆ្លាស់បាទ បាទឥឡូវខ្ញុំបាក់កង់តាក់ឲ្យភ្លើងយើងចូលត្រង់សួររបស់ខ្ញុំបាទហើយយើងចាំពិនិត្យមើលបាទគោជោតាតាំងចុងប្រមាណបាទវាមិនទាន់នឹងទេចាំខ្ញុំដាក់នឹងបន្តិចបាទ13.1ប៉ុល បាទខ្ញុំកាត់វាចូលតារាងប៉ុន្មានថមគឺ13 .1 Vol បាទយើងយកប្រហែល13 Vol បាទឥឡូវយើងចាប់ដើមវាស់គោចេញរបស់យើងបាទគោលចេញរបស់យើងរបស់ម្ជុំទី1ណាខ្ញុំចាប់ឲ្យជាងឲ្យហើយណាហើយមួយជាងទៀតគឺយើងបាទចាប់ទៅនឹងពពកខ្មៅនេះបាទយើងភ្ជាប់ក៏បានដែរណា បាទគឺតម្លាយវាគឺ 3.1V ណា 3.1V បាទអញ្ចឹងខ្ញុំបដូរគោលពី 3V តា 6V របស់យើងមិញមឹងតាឃើញ 6V ដែរឬអត់តាមទฤษฎីរបស់យើងគឺអានឹង 6V ណាបាទណាបងប្អូនមើលទៅលើអឺប្រដាប់វាស់របស់យើងបាទ ចឹងតម្លាយរបស់វាគឺ6.3វ៉ុលបាទ6.3វ៉ុលបាទអញ្ចឹងបងប្អូនអត់នាងឃើញបានតម្លាយអស់ហើយណាបាទបានតម្លាយអស់ហើយអញ្ចឹងកោជោរបស់យើងបាទខ្ញុំរៀបរាប់អំពីទិន្នផលសំតោះរៀបរាប់អំពីលទ្ធផលយ៉ាងលឿនគឺកោជោរបស់យើងគឺ13.1វ៉ុលហើយរបស់មជ្ឈមទី1របស់យើងគឺវាស់ឃើញ បាទ3.1វ៉ុលរបុំម្ជុំទី2គឺវាឃើញ6.3វ៉ុលតាមទស្សន័យរបស់យើងយើងថាតង់ចុងនៅរបុំឋមរបស់យើងដល់2វ៉ុលប៉ុន្តែសំខាន់បំផុតគឺយើងវាឃើញជាតែងឃើញ13យើងថា13បាទហើយតាមទស្សន័យនៅរបុំម្ជុំទី1បាទគឺអឺតង់ចុងយើងតាមទស្សន័យគឺ3វ៉ុលដល់ពេលយើងវាឃើញ3.1វ៉ុលបាទអញ្ចឹងរៀបតន្តិចទេណារៀបតន្តិចទេអញ្ចឹងគឺអឺ ណេ3.1និង3.0គឺស្ថានភាពហៅគ្នាបាទរបំប្រជុំទី2គឺតង់ចុងដែលយើងតាមទฤษฎីគឺ 6.0V ចំណាយឯဝោះឃើញគឺ 6.3V បាទចំណាយរបស់វាគឺស្រដៀងគ្នាដូច្នេះបាទតាមរយៈលទ្ធផលនេះយើងឃើញថាបាទតម្លៃតាមទฤษฎីនិងតម្លៃតាមពិសោធន៍របស់យើងបាទគឺជាតម្លៃមួយប្រហាក់ប្រហែលគ្នាជាតម្លៃមួយដែលយើង អាចនិយាយថាការបង្កើតត្រង់សួររបស់យើងគឺជោគជ័យណាជោគជ័យបាទអញ្ចឹងអឺតាមតារាងទិន្នន័យរបស់យើងដែលយើងស្រង់បាននេះខ្ញុំអាចសន្និដ្ឋានបានថាការផលិតត្រង់សួររបស់យើងណាគឺដើម្បីដំឡើងតង់ចុងឬបន្ថយតង់ចុងបាទបើសិនជាចំនួនស្ពียវាកាន់តែច្រើននោះតង់ចុងវាកាន់តែធំផ្ទុយទៅវិញបើចំនួនស្ពียរបស់វាកាន់តែតូចនោះតង់ចុងរបស់វាកាន់តែកាន់តែតូចបាទអញ្ចឹង ការផលិតត្រង់សូបាទរបស់ខ្ញុំនៅពេលនេះណាត្រូវបានបញ្ចប់សូមអរគុណលោកគ្រូអ្នកគ្រូនិងសាស្ត្រាចារ្យទាំងអស់បាទដែលបានចំណាយពេលបាទតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទស្ដីពីការបង្កើតត្រង់សូនេះបាទតាំងពីដើមដល់ចប់បាទសូមគ្រប់ជូនពរបាទលោកគ្រូអ្នកគ្រូនិងបងប្អូនសាស្ត្រាចារ្យទាំងអស់បាទមានសុខភាពល្អបាទនិងជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណសូមជម្រាបលា